វាមានរយៈពេលជាង6 ខែមកហើយត្រឹមសប្តាហ៍នេះចាប់តាំងពីលោកមុំសុនងដូត្រូវបានចាប់ខ្លួននៅក្នុងផ្ទះរបស់លោកក្នុងទីក្រុងភ្នំពេញរួចបញ្ជូនទៅដាក់នៅក្នុងពន្ធនាគារព្រៃសរនោះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានកត់ត្រាចំនួនថ្ងៃដែលប្រធានវិទ្យុសម្បុកឃ្មុំរូបនេះបានជាប់នៅក្នុងពន្ធនាគារហើយបានដាក់បង្ហាញតួលេខនេះជាសាធារណៈនៅលើផ្ទាំងមួយដែលគេហៅថាប្រតិទិនយុត្តិធម៌មុំសុនងដូដើម្បីទាក់ទាញការចូលរួមពីសាធារណជននៅក្នុងករណីរបស់លោកអ៊ូវីរៈគឺជាប្រធានមជ្ឈមណ្ឌលនេះការចូលរួមដ៏សកម្មរបស់ប្រជាពលរដ្ឋដើម្បីទាមទារការដោះលែងលោកមុំសុនងដូនឹងមានឥទ្ធិពលក្នុងការពិចារណាឡើងវិញរបស់រដ្ឋាភិបាលផងដែរបាទអតីតអ្នកផ្សព្វផ្សាយព័ត៌មានតាមវិទ្យុលោកមុំសុនងដូត្រូវបានគេស្គាល់ជាទូទៅថាជាអ្នករិះគន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឥតសំចៃមាត់ខ្ញុំមានមោទនភាពជួយថ្វាយតទៅទៀតលោកត្រូវបានតុលាការក្រុងភ្នំពេញកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល20 ឆ្នាំពីបទចោទប្រកាន់ថាលោកជួយបំផុសចលនាអបគមមួយក្នុងខេត្តក្រចេះកាលពីឆ្នាំមុនហើយកាលពីខែមុននេះតុលាការសាលាឧទ្ធរបានបដិសេធសំណើរបស់លោកសំនៅក្រៅឃុំបណ្ដោះអាសន្នលោកមុំសុនងដូក្នុងពន្ធនាគារព្រៃសរក្រៅពីយុទ្ធនាការបង្ហាញប្រតិទិនយុត្តិធម៌នេះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាក៏បើកទូលាយឲ្យសាធារណជនចូលរួមប្រកួតប្រជែងរចនាកាតប៉ូស្តាល់ហើយផ្ញើមកមជ្ឈមណ្ឌលត្រឹមចុងខែមករានេះដែរលោកអ៊ូវីរៈនិយាយថាកាតប៉ូស្តាល់ចំនួន3នឹងត្រូវបានជ្រើសរើសហើយបោះពុម្ពចំនួន 10000 សន្លឹកសម្រាប់ចែកចាយដល់សាធារណជនដើម្បីឲ្យពួកគេសរសេរសារដើម្បីផ្ញើជូនលោកមុំសុនងដូនៅក្នុងពន្ធនាគារពីដើមមកម្នាក់រងចាំឲ្យសហគមន៍អន្តរជាតិឲ្យអ្នកដទៃដើម្បីជួយបញ្ហាប្រទេសកម្ពុជាខ្ញុំថាដល់ពេលឥឡូវនេះគឺខ្ញុំថាតើមានតែប្រជាពលរដ្ឋទេជាអ្នកចូលរួមដើម្បីជំរុញឲ្យមានប្រជាធិបតេយ្យពិតប្រាកដជំរុញឲ្យមានភាពយុត្តិធម៌ក្នុងសង្គមហើយនឹងយុត្តិធម៌សម្រាប់លោកមុំសុនងដូក្នុងករណីនេះផងដែរបាទថាលោកមុំសុនងដូគាត់មិនបានប្រព្រឹត្តអ្វីអ្នកស្រីដិនផាណារ៉ាគឺជាភរិយារបស់លោកមុំសុនងដូខ្ញុំយល់ឃើញថានេះជាការល្អណាស់ដែលជួយរំលឹកជួយឲ្យសាធារណជននឹកឃើញជារៀងរាល់ថ្ងៃនឹកឃើញឡើងវិញថាលោកប្រធានមុំសុនងដូលោកបានជាប់ពន្ធនាគារ6 ខែរួចមកហើយចាដោយលោកមិនបានប្រព្រឹត្តអ្វីខុសនឹងច្បាប់តតែសោះនៅវិភាគនយោបាយនៅកម្ពុជាអះអាងថាករណីរបស់លោកមុំសុនងដូគឺជាករណីដែលពាក់ព័ន្ធនឹងរឿងនយោបាយលោកបណ្ឌិតឡើងម៉ុងហៃគឺជាអ្នកវិភាគនយោបាយម្នាក់តែបើសិនជារឿងឧបគមរឿងក៏ដែលបាត់ល្មើសដែលខ្ញុំថាលោកសម្ដេចនាយករដ្ឋមន្ត្រីក៏គួរនៅស្ងៀមហើយទុកឲ្យដែលខាងក៏ដែលអាជ្ញាធរមានសមត្ថកិច្ចចាត់ការទៅជាមួយនឹងតុលាការប៉ុន្តែគាត់មានតែប្រសាសន៍មុនពេលទៅចាប់ខ្លួនលោកបន្ថែមថាប្រសិនបើលោកមុំសុនងដូពិតជាជាប់ពាក់ព័ន្ធនឹងករណីអបគមមែននោះម្លេះលោកមុំសុនងដូនឹងមិនវិលត្រឡប់មកប្រទេសកម្ពុជាវិញដើម្បីប្រឈមមុខជាមួយតុលាការនោះទេនឹងគឺកម្ររកមនុស្សចាំបាទមនុស្សទេគឺមនុស្សដែលសុខចិត្តស្លាប់ឈរមិនមែនដែលរស់លើក្បាលជង្គង់ទេបាទលោកផៃស៊ីផានគឺជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីកម្ពុជាខ្ញុំសង្ឃឹមហើយនឹងចង់ឃើញទៅតាមរយៈតុលាការហើយទាំងអស់ហ្នឹងគឺត្រូវតែប្តឹងនាយករដ្ឋមន្ត្រីថានាយករដ្ឋមន្ត្រីបានបង្គាប់បញ្ជាដល់អេចក្រមឬមានអធិបុលទៅលើនោះអាហ្នឹងជាករណីល្អសម្រាប់យើងមើលទាំងអស់គ្នាយ៉ាងណាក៏ដោយលោកអ៊ូវីរៈនិយាយថាលោកសង្ឃឹមថារដ្ឋាភិបាលនឹងស្ដាប់ប្រជាពលរដ្ឋប្រសិនបើពួកគេចូលរួមនៅក្នុងករណីរបស់ប្រធានវិទ្យុដែលកំពុងជាប់ពន្ធនាគារនោះបើសិនជាប្រជាពលរដ្ឋខ្មែរយើងច្រើនចង់បានលោកមុំសុនងដូចេញពីពន្ធនាគារដោយសាររឿងនេះជារឿងនយោបាយខ្ញុំជឿថាលោកមុំសុនងដូនឹងមានសេរីភាពបាទតែទោះជាយ៉ាងណាក៏ដោយក្រុមគ្រួសាររបស់លោកមុំសុនងដូនៅតែទទូចទាមទារឲ្យមានការដោះលែងលោកមុំសុនងដូចេញពីពន្ធនាគារវិញដើម្បីឲ្យលោកមានឱកាសចូលរួមចំណែកនៅក្នុងការកសាងប្រទេសឡើងវិញបានរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសាយមុនី VOA